ប្រុសស្រុកខ្មែរយើងមាន10រូបដែលល្បីមានរឿងស្អាតសង្ហាសាច់ដុំហាប់ណែនគួរឲ្យស្រឡាញ់បាទខ្ញុំគិតថាប្រិមត្តប្រហែលជាឆ្ងល់ហើយថាតើតារាប្រុសរូបណាខ្លះដែលគាត់មានរឿងសង្ហាមានសាច់ដុំហាប់ណែនដែលគួរឲ្យស្រឡាញ់ហ្នឹងបាទបាទយើងឃើញថាបច្ចុប្បន្ននេះទាំងតារាសម្ដែងបង្ហាញម៉ូដនិងតារាចម្រៀងខ្មែរបែកខាងបរោះមួយចំនួនយើងត្រូវបានទស្សនិកជនមានការកោតសរសើរថាមានរាងបាទមានរូបរាងខ្ពស់ស្រឡះនិងស្រស់សង្ហាប្រកបដោយសាច់ដុំហាប់ណែនកងកងមិនចាញ់តារាបរទេសប្រមាណឡើយសាច់ដុំកងកងចេញជាផ្នត់ជាផ្នត់ប្រកបដោយជាលក្ខណៈបរោះពុតពុតតែម្ដងកើតឡើងក្រោយពីពេលដែលតារាទាំងអស់នោះធ្វើការហាត់ប្រាណយ៉ាងជាប់លាប់នឹងត្រឹមត្រូវតាមក្បួនខ្នាតបំណងរបស់ពួកគាត់ដើម្បីទទួលបានរាងកាយស្អាតសង្ហាហាប់មើងម៉ាត់និងការគ្រប់គ្រងច្រើនពីទស្សនិកជនទើបងាយស្រួលឈរជើងនៅក្នុងវិស័យសិល្បៈមួយនេះឲ្យកាន់តែលេចធ្លោឡើងថែមមួយកម្រិតទៀតយ៉ាងណាមិញសម្រាប់តារាប្រុសស្រុកខ្មែរដែលមានរូបរាងសង្ហាស្រស់ស្អាតប្រកបដោយសាច់ដុំហាប់ណែននេះផងដែរមានមិនប៉ុន្មានអ្នកនោះទីបាទមានមិនច្រើនទេបាទហើយថ្ងៃនេះផងដែរយើងនឹងលើកជោគតារាប្រុសស្រុកខ្មែរយើងចំនួន10រូបដែលមានរូបរាងសង្ហានិងសាច់ដុំហាប់ណែនដែលត្រូវទូតបានទស្សនិកជនបាទដែលត្រូវបានទស្សនិកជនជញ្ជក់មាត់សរសើរមិនដាច់នោះទីបាទចង់ដឹងយ៉ាងណានោះខ្ញុំនឹងបង្ហាញបាទទី1គឺលោកខេមរៈស្រីមុនបាទទី2គឺលោកសូណូបាទទី3គឺរតនៈវិសិទ្ធបាទទី4គឺអាលិចសុត្រាបាទលីសុត្រានិងទី5គឺខាត់វៃហាំងទី6គឺអាលិចចន្ទ្រាបាទទី7ជាលៀងឈីទី8ឈុនណរៈភក្តីទី9យិទ្ធមេឧសាបាទយិទ្ធមេឧសាបាទទី10គឺខឹមសុផានិតហៅសានិតបាទបាទយើងឃើញថាតារាប្រុសទាំង10រូបនេះពិតជាស្រស់សង្ហាមែនទែនបាទបានជាព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងតារាប្រុសដែលមានរូបរាងស្រស់សង្ហានៅពេលនេះក៏សូមបញ្ចប់ដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច like ជួយ share និងជួយ subscribe លើ channel ស្ទែនអាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា